ជេងឯច្បាស់ហេអញថ្ងៃមុនអញបុកជេងលើផ្លេកចឹងឥឡូវបាច់យកជេងយកស្វាយវិញទៅចាមកនេះជេងងាស់ស្វាយហាស្វាយមកមុខហ៎ហាហើយចាប់ដើម1 2 3ជេងងាស់ស្វាយអូយអានឹងអស់ហោវាលះលះឡោស្វាយស្វាយមកមុខស្វាយមកមុខស្វាយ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 យ៉ាអេយ៉ាស្វាយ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 នេះកូនអាហួសចៅចៅជីធីមែនទេកូនអាស្ទៀងហេអត់មានអត់មានពាក់ព័ន្ធទេអីនោះម៉ែនឹងឯងពងគួយនោះលក់តាក់កូនអាស្ទៀងហេមែនទេមែនទេមែនទេមិនស្អីយកនេះបុកស្អីឯងមើលណាហើយយូស្គាល់កូនខ្លួនឯងបាទមកណាអ่าចាប់ដើមហើយឈប់មកសួរឈ្មោះអូនឯងបាយទួយអីសាច់ឈ្មោះអូនមានអូនស្អីជាមួយអញទេផងឯងហ្នឹងអូនអ៊ុយទេពូចហងឯងហ្នឹងមកចាប់ដើមមិញមិនឃើញមិញនឹងឯងមកមិញអើហ่าជិះអត់ដឹងផងបងមកឃើញមិញអើហេជេកងាស់ស្វាយកំហុងណាយល់ហើយអើហោះចាប់ដើម1 2 3ជេកជេកខាងណាជេកជេកអើងាស់ហេមនុស្សហ្នឹងលះទីមកបងឯងថាអត់ថាអីខ្ញុំមកថាសាស្ថ្មីជេកមនុស្សស្វាយកំហុងតែយល់ហើយសាហ្នឹងអើតោះចាប់ដើមជេកនោះបាយបាយហីអានឹងໃສគេអានឹងអានឹងគេអង្គុយអង្គុយអញហៅទៅអង្គុយអូជេកនោះអាស្មាអញ្ចឹងអានឹងអូនជើងលើណាទៅមកកន្លែងអូមកភ្លើមហ៎ជេកមោះចេះអឺលះល្អណាប់តមួយនេះដងអត់សួរឈ្មោះអើនេះឈ្មោះអើតែមួយម៉ាត់ទេបងអត់សួរទេនេះមនេះជើងកາງនៅស្អំមើលឲ្យបងប្អូនណានៅស្អំហ្នឹងហើយនេះកາງនៅស្អំទេប្រសំអូប្រសំនៅប្រសំបាទឃើញគេនៅមិញអត់ទេបាទឥឡូវចេះហូបប្រមាណខ្ញុំដាច់ហ៎មើលមើលក្បាលស្មាគូតគូតស្មាក្បាលឬអត់អើអោះចាប់ដើមបាទទៅមួយ1 2 3ចាប់ដើមមិនដៃក្បាលស្មាគូតគូតស្មាក្បាលអើតថាក្តិតភូអើ1 2 3ចាប់ដើមវិញវិញចំណាំជាងគេក្តិតណាដឹកហកឯងមកនៅលើក្បាល
អូពងហងឯងមានក្តិតនៅលើក្បាត់អេហែងនិយាយហងឯងហងឯងម៉ាអាយជាច្រឡំអានេះអុយពីបីចាប់បានក្បាលអូក្បាលនៅគូអូក្បាលនៅកូនអាហ្នឹងក៏មានក្បាលដែរក្បាលអីចោះក្បាលអូនអោះមួយពីរបីចាប់បានកូនកូនមរាយវាមកនៅលើក្បាលអង្គគេថាវាច្រឡំអើយាយទូសាប់អង្គគេឯងមកលើក្បាលទូសាប់ចេញភ្លើងហ្នឹងយាយអាលេនមួយ2 3ចាប់បានបាទ2បាទអីបាទនេះប៉ុណ្ណឹងហើយអង្គភ្លើងណាទៅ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 មកខ្លាញ់បាទជាប់ទៅជាប់ហើយជាប់ហើយជាប់ប៉ុសម៉ូតូម៉ែនអើយជាប់គុកដូចប្រាក់មិញហ៎ងាយម្ដងហើយអូខ្លាំងទេអានឹងចង់ក្រោយគេសំបងអើយមានហ៊ីហើយណាឲ្យវាសំបងសិនឲ្យវាទៅងំទៅហ៊ីពេញបាតណាហ៊ីពេញបាតសំបងអូយអូអាគាត់ចាហើយណងអញស្អីមកអញលេងអាណាដូចបាញ់ទេអញចាំដៃអាអាចាំដៃឲ្យវាក្រោយអាតោះឥឡូវអធិបាមកអធិបាហើយណាកូនគាត់បានដាក់ផងកូនអឺអញចុះចុះហែងហែងអូអានេះបងវាយក្បាលអបអូនវាយក្បាលបងមកមកលឿនមកហឺអាចសងសិនមើលបាទស្មាទូតទូតបាទបាទអឺទូតបងមិនងក់អីប្រាក់ឲ្យដឹងបងអញ20ឆ្នាំហើយមិនតន់ញាស់ហើយបាទស្មាទូតទូតស្មាបាទស្មាទូតទូតស្មាអើបាទស្មាទូតទូតស្មាបាទបាទស្មាទូតទូតស្មាបាទវាសោះឲ្យគុំស្មាអញធ្វើបាទបាទ1 2 3ចាប់ដើមអូយអូឲ្យបងបើងាយមិនភ័យប្រភ្លើយ៉ាឲ្យដាក់ឲ្យត្រូវទៅមកបាទបាទ1 2 3ទូតបាទអាយតបអាយមិនដាក់កូនអីតតតតតអាយតបដាក់កូនអីអាតតតតតតដាក់ក្បាលចានេះ1 2 3ក្បាលកូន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 តអីអាយតបមិនដាក់ក្បាលហើយមិនដាក់កូនកូនស្មាក់បាក់វិញអត់ចេះទេឯងឯងសោមឲ្យវាមើលអាវាឯងដាក់វាសោមសោមឲ្យវាមើលពីព្រោះឯងចង់សាក់គ្រូហ៎អាចង់និយាយចឹងអើអាចង់សាអញមើលអូយអាយនិយាយចឹងស្ទាវហ្មងសាគេអត់ទេជួយបានអើយសាទេសាអានោះគេសាអានោះមានសងសាក់ទេគេសាណាអាស្ទាំងពូឲ្យស្ទុយបានបងបងផុនអញណាអូយអត់ច្បាស់ហ្មងមកអីតាំងពីផឹកមកដល់ស្មានហ្នឹងឲ្យជិះពួកអានេះអត់ទេអត់ទេអាយគេមើលអត់ទិញបាសគាត់ទេហ្នឹងអានេះឲ្យស្រាអញអត់ឲ្យស្រាអញអញអត់ទិញបាសគាត់ទេចង់សាក្មេងទូចមែនអូក្មេងទូចអឺអញដូចប្របាក់នេះឲ្យវាមួយនេះចាវាអញនិយាយអូចៅលួចបាក់អឺហើយវាយកទៅផឹកហើយអញមកមកអញណាមកហើយមកអញធ្វើគ្រូឯងអញមិនប្រភ្លើទេអញចង់រកបជ្ជះចង់រកបជ្ជះផងអារកបជ្ជះហើយក្បាលស្មាគូតគូតស្មាក្បាលក្បាលស្មាគូតគូតស្មាក្បាលនេះអូមិនភ្លើចាប់1 2 3
ក្បាលអូនកណ្ដឹងក្បាលហើយបាពោះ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 អាបាពោះបាពោះបាពោះត្រូវធ្វើឲ្យវាត្រូវឲ្យវាហើយបាពោះបាពោះហ៎មួយពីរបាញ់ក្បាលអីហូយអាគេបាញ់អូក្បាលអើហើយនៅស្មាហ្នឹងវានឹងដាក់ក្បាលមុនហីវាអាចទៅដាក់ដាក់ក្បាលហើយគេអាចចេះហីមកហ៎មួយពីរបាញ់ក្បាលស្មាគូតគូតស្មាក្បាលក្បាលគូតគូតគូតក្បាលអូយអាយ៉ាញ់អូយអូយបភ្លីបភ្លីចឹងមកកតធ្វើគ្រូដាក់ញាប់ពេកគូតគូតអើហើយណាងគូតគូតក្តាត់អាគូតក្តាត់អាយ៉ាញ់ដូចព្រះអូពូយ៉ៃលេងយ៉ាទូកបុកចឹងហ្មងពូយ៉ៃញ៉ាំអូយអីក៏មកម៉េចហើយចឹងហ៎ឡើងមកដល់ពេលណាញ៉ាំដល់ពេលអង្គុយឯងដៃរឿងអើអាអាឥឡូវដល់ពេលអង្គុយដៃរឿងហើយចង់លេលើអង្គុយអីវាយពេកអញចង់លបអស់ឥឡូវចេះទៅពូម៉ាក់អើយណាអញវាលេងឆ្អែតទៅឥឡូវអញមិនចង់លេងទេមិនចង់លេងអាក្បាលស្មាគូតនឹងទេតែឯងដល់ចង់ឲ្យហែងលេងរឿងជាមួយមួយនោះអើអើអើយអើយអាគីបាញ់ឆេះក្តៅតែខ្ទេចជំនាញអូជំនាញទេពាក់ហុកហាពាក់ហុកអេអូពាក់ហុកលេងរឿងអីហាលេងរឿងអីលេងរឿងអឺនេះហ៎រឿងខៀវតែរឿងអីហារឿងអូចោតអូវាទៅទទួលមុនមកដែរអាយ៉ាខ្លួនបាត់ហើយកញ្ចក់វាឲ្យបីក្បាលអើយឲ្យបីក្បាលវាអត់ឲ្យទេបងឲ្យយើងទៅអស់សូមអរគុណបងលឺតែអញទិញបោះឲ្យមកអេអង្គុយហាន់ដឹករឿងយកមកទៅរឿងអីគេពីហៅពលៀងសិនលេងរឿងរដ្ឋសាញ់នាងកងរៃអូយបុរាណអង្គុយអានេះតួអាចអានេះតួអាចហើយតួសេះទេហើយសេះហ៎ខ្ញុំថាសេះមិនមកអើធ្វើសេះម៉េចនាងឯងស្រីនាងកងរៃអានេះវាសេះទេខ្ញុំធ្វើសេះវិញខ្ញុំអត់ចេះលេងកងរៃទេអើវាអញ្ចឹងអូនាងឯងធ្វើសេះហ៎ចាឯងធ្វើសេះវិញអូចុះឯងធ្វើកងរៃអានកងរៃឆៃធ្វើអីរត់សែនអូរត់សែនអូឥឡូវហើយម៉េចឆាក់ណាឆាក់ឡៃណាឆាក់ឡៃរត់តាមនឹងមែនអឺតាមតែអត់តាមឯណារត់ទីសែនរត់សែនទេអូយងាប់ហើយងាប់សេះអញហើយបុកដូចឆ្កែអត់លេងទេតែគេពីណាគេធ្វើសេះនេះអានោះនោះសែននេះសែនអូណាសែននោះនេះសែនជួយបានអេមើលវាយរត់ទីសែនទៅប៉ុណ្ណានេះងាប់សេះខ្ញុំអីសោមសែនមើលសោមសែនតិចមើលសែនសែនសោមតិចសែនសែនគេធ្វើម៉េចអូសាយអត់ដែរធ្វើសេះហេសេះចិត្តទេចាអូអូអីសេះតាអីរត់ទៅសែនដែរសេះតាឯងតែចឹងអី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 រត់ទៅសែនធ្វើមិនចុះអត់ទេហើយយ៉ាងចង់សេះសេះគេហត់តាមទៅបាត់ហើយនៅតែនៅតែកងរៃទេអីកងរៃឯងតាមសេះហ៎អីអញកងរៃហ្នឹងអញកងរៃមិនតាមសេះអើអាសេះទៅបាត់អើអើកងរៃគេតាមរត់ទីសែនកងរៃតាមសេះហ៎ម៉េចតាមរត់ទីសែនមកទេអញចង់តាមលើចឹងអញចង់តាមសេះហើយជួបហើយតាមតាមសេះហើយហើយសេះអញយកសេះនិយាយឲ្យហាឡាអើអើនេះកងរៃគេអង្គុយអង្គុយសំអង្គុយចង់ជីហ្នឹងអង្គុយអង្គុយចង់ជីហ្នឹងចង់ជីសេះអញអីកងរៃគេចាំតោងគេមិនតោងបងរត់ទីសែនគេតោងចាប់ដើមអើរត់ទីសែនហើយរត់ទីសែនអេអញអញដល់អញលើសាអញធ្វើសេះអើសេះសេះអញទៅមកទេអញធ្វើសេះមើលអញគាត់ទៅសមណាអត់ទេនិយាយឆាឥឡូវចេះឡើងមិនទៅធ្វើសេះអ្ហ្មិច
នាងធ្វើសេះនេះធ្វើសេះអត់នោះកងរៃហើយអាយនេះចេះអាយនេះសេះអាសេះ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 មកអូសេះហ่าអឺសេះអាងុយហើយអញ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 លើកសែនអញរើសសែនអើអាយឡើងជិះសេះហ่าអូអើសុំសុំសេះលើកស្រួលសុំសុំជិះមែនជិះសោកអាជិះអត់ជិះហ่าអើសុំសេះអានោះអូមកអាយឡាសេះនេះអាណារជិះសែនហើយមកជិះនេះអញមិនជិះហូតមិនសេះសេះដេកអឺងាប់អញងាប់បើសេះវាដេកអឺហើយដឹកកសែហើយជិះសេះអូអញធំបានហើយជិះសេះអូយយូរជិះមែនខ្ញុំវាបខំអញជិះអើហើយជិះទៅអឺអូយមកអាសេះសេះលើកជើងរាយអញអើយសេះអីតែល្មោះអញអញដូចមិនដៃឃើញសេះម៉ែអាណារឹកកសែទៅចេះអញជិះចេះហ្មងណាហេអូយហេនេះតើគេមិនចង់គេទៅតាត់មកឲ្យរត់ទៅសែងជិះចឹងហ៎ថ្ងាអញ្ចឹងណាអូចឹងហ៎អញ្ចឹងហ៎សែងឡើងជិះឡើងជិះហេសែងគេមានកតុយអីអើនេះមកតុយអាយកាន់កាន់កតុយអញកាន់កតុយអឺណ៎ហើយឡើងជិះអញទាញកតុយចេញអញជិះទៅណាអើយអញជិះនេះលឿននេះលឿននេះអញចង់ជិះណេះវិញអញអីបាទម៉ែអញថាជីសេះម៉ែជីលើនេះជីណាហេអូហេឲ្យហែងជីកទុយសេះជីអាកទុយនឹងអាឈៀងមិនទុយសេះអាហែងជីអូយអញហាអូយអាហែងជីឲ្យសេះនឹងស្រួលមើលហេហើយហែងអាជីសេះស្រួលមើលហេមើលថាជីសេះស្រួលហេអូបានទេហើយហេអញទៅលក់គោម៉ៃអញមួយសិនអូចប់ហើយអានេះអត់ហើយអញទៅលក់គោអញទៅលក់គោដើម្បីយកលុយទិញសេះអត់ចេះអាកុយអើយអញមិនបាច់ធ្វើសេះអញមិនបាច់ធ្វើរត់ទៅសែនទេអញធ្វើនាងកងរៃអានេះធ្វើសេះអានេះអញធ្វើរត់ទៅសែនម្ដងមើលអញធ្លាប់ជីសេះអត់អញធ្លាប់ជីហេអូអញជីមើលអាកុយអញទៅណាអេពួកហៃទុកសេះអញជាស្អីអាជីម្នាក់ម្ដងណាអាយដេកបងរកកសែតអើកូនបាក់ឡើងលើតិចអានោះជីសេះអាយជីសេះអូយមកកងរៃអូយមើលអាយឃើញភ្នំមកយើងដែរប៉ាដាកងរៃស្ទឹកអស់គេភ្នំអាយដែរឃើញភ្នំកងរៃភ្នំម៉េចភ្នំខ្ពស់ជាងក្បាលអាឡើយអាយដេកហើយនោះដេកហើយបងរត់ទីស័កអាយបាត់ជីហេកងរៃអូច្រឡំរត់ទៅសែនអូអញច្រឡំរឿងរត់ទៅស័កអាជីសេះអាអញហៅហៅអញហៅបងទៅតសែងបងទៅតសែងបងមីនុបហេបងមីនុបមែនទេទៅតសែងបងទៅតសែងបងរីអូនកុំមកតាប់បងអីអូនបងទៅឆ្ងាញ់ណាអូនកុំមកតាប់បងអូអាយមិនជីសែអូជីសែអាមិនសែមិនអោយទៅជីហេអរអាយជីអឺឡើងជីអីកុំអីកុំមកតាប់កុំបងរត់សែនបងរៃអូនអញតាមមិនទាន់អញយកសមោតោណាសមោតោអញយកសមោតោជិះហើយអាចធ្វើអញ្ចឹងឲ្យស្រួលបងអូយដូចឆ្កែហ្មងហាអញជិះសមោតោហេអូហើយក៏សេះដល់សេះអញជិះសមោតោទៅតាមរត់សែនទៅដល់សែនហេអូនឯងមកតោអូមកតោលីមែនមិនតា
អូពួកអានេះអត់មានចេះចេះសេះផងចេះទេអើសេះដេកមើលអានជិះឲ្យមើលអាយចាំមើលអានតែចាំមើលវាសេះអឺសេះឲ្យមើលអាយឃើញទៅអាយធ្វើនេះអស់ហើយអាយសេះឲ្យមើលសេះសេះស្វងហើយអាយជិះអាយជិះស្រួលអាយជិះអត់ស្រួលតែពាក់នោះហើយរឿងហែអូសេះរត់ទៅសាយទៅធំណាអញ្ជីបាក់ជីបាក់ជីសាខ្ញុំបបិនថាហើយមាននេះអាអូក្រមជីថាក្រមអាកសាយណៃជីបងខ្លាំងលែអីអីលេងស្បែកសេះហើយលឿនណានេះសេះល្មូលហ្នឹងសេះសេះល្មូលហ៎សេះគេហែមពីដល់ហើយលឿនសេះគេហែមហ៎នេះសេះគេចេះតែស្ងៀមនេះអើអាសេះយើងនឹងជិះឯងហោះដើម្បីទៅលេងព្រះបិតាមេតាមេតាអាមេតាហេកងរៃស្រីទៅនៅផ្ទះទៅច្បើងទេកងរៃស្រីទៅកងរៃអើកងរៃយើងស្រីឯប្រុសស្រីទៅស្រីអើកងលឹកកសែតអញជិះមកអីស្រីទៅហាស្រីទៅអូរត់ទៅសូនអូយកដាក់ណាអូរត់ទៅសែតឲ្យហើយស្រីណែហើយអាកងរៃជំនាន់នឹងមកតែកាក់ហ្មងហ៎ໃຜເດໃຜເດມາເຊີນລະກະສາມແມ່ບູຊາຍເດໃຜຕັ້ງຕົມມາບູຊາຍເດໃຜເດໂອ້ກະມາພັກໂອ້ຫັ້ນໃຜຄົນເຂັນຈ້າອາດາດາບູຊາຍຕົມໃຫ້ບູຊາຍຫາຍຫາຍລືມໃຫ້ບູຊາຍໂອ້ຍບໍ່ໄດ້ບໍ່ອ້າຍກະຕາມຈ້າບູຊາຍអូនសានអេសាយមកទៅអូនសានអេមកទៅហើយមិនតោងទេអូនសានបាក់អាយ៉ាម៉ែម៉ែណាជិះសេះរបូតខោអូវាពេកហាអូជិះសេះអីជិះគេទេអីជិះបងដេសាញ់អកជីញ៉ាសាញ់បងដេសាញ់បាញ់លឿនឈឺបងដេសាញ់អូអានោះឯងថាកុំឲ្យទៅលេងឲ្យទៅទៅលេងស្រួលស្រួលឲ្យមិនហើយបងបងដេសាញ់លឿនសាញ់ទេឥឡូវអលូទៀតអាឡាសបាណឲ្យទៅសេះខ្លាចរឹកនាងកងរៃហើយអូកងរៃអូនអើយកងរៃអូយមកកងរៃបធមមកដូចឈើមកខ្មោចអូកងរៃទៅបាត់ហើយនោះកងរៃអូនមកវិញឥឡូវអូអូកងរៃរត់បណ្ដោយអើយចៅហើយជួយផងកងរៃចាំបាយ5ថ្ងៃអើយចាំកងរៃបាក់មិនលេងចេះកងរៃកងរៃមិនហ្នឹងបាក់មិនដាក់ដើមមកទៅនោះអូពិសេសបានលុយហើយណាពិសេសបានលុយឯងឃើញអញគេជិះបានលុយហ៎ហេហេជីអញដងអើយជីអញដងអើជីជីហើយជីអញធ្វើអីអើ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 ជីអត់អញអត់ជីទេអើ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 ចូលទីអើអើអើមកអើជីដល់អីគេអាចជីទៅងាប់ទេក៏បានលុយដែរបាច់ឲ្យមាននឹងជីទេគេជីតិចតិចបានលុយហើយជីសំខ្លែតខ្លួននៅឲ្យលុយគេទៀតអញវាយទីសេះយ៉ាងនេះអញទៅជីត្រូវមានកក់មកបានអូនអើយអូន
ែស្វាយដើម្បីយកទៅក្នុងផ្ទះរបស់ខ្ញុំកាច់បផាណាល្អល្អផងណាធ្វើដំណើរទៅចាមិនអីទេធ្វើដំណើរទៅចាំមកវិញណាថ្ងៃនេះសប្បាយណាស់តែនៅតែចម្លែកក្នុងចិត្តដដែលគ្រាន់តែខ្ញុំខាន់មកសូនច្បាយោបើជាមានបផាល្អល្អណាស់អាយ៉ាបើអញ្ចឹងទេនោះខ្ញុំគូនណាកាច់យកបផាណាល្អល្អយកទៅដាក់ក្នុងដំណាក់របស់ខ្ញុំអូហើយអ្នកម៉ែក៏ចូលចិត្តផ្កាពណ៌លឿងណាស់ដែរបើអញ្ចឹងណាខ្ញុំកាច់ផ្កានេះឲ្យបានច្រើនអើយអ្នកនាងអ្នកនាងអើយចាខ្ញុំផ្លេចអីហើយខ្ញុំយកស្រាមកឯងយកទៅចាយកទៅពនាងទុកមួយដែរតែខាងណែទៅជួយមើលបងបងបើព្រឿងបេះផ្លែលឹកឲ្យបានច្រើនណាពនាងទុកមួយហើយជុំគុំទាំងខ្ញុំទាំងអូខ្ញុំអត់ចេះហូបទេអឺអត់ចេះទេកំទាណាចាំបន្តិចទៀតចាំទាតើបងតែចាត្រៀមសាច់ទុកឲ្យផងនឹងហើយបាច់ទៀតទេណាព្រោះមានតែពីរកំប៉ុងហ្នឹងតែបងប្រាប់ហើយនៅទៅវាយទៀតបងឯងនៅទៅណែអាណែបើមិនយាយមិនទាន់អូយធ្វើតែខ្ញុំហើយចុំចាំបងឯងតែគេជាណែណាព្រមខ្ញុំបលាមណាគេជាណែណាថៃសូនថ្មីណែថៃសូនថ្មីអញ្ចឹងឯងតែមកផឹកមិញបើគេទៅតែមកមិនក៏បងឯងមិនប្រាប់ថាខ្ញុំនេះជាណែណាបំណែនេះនៅអាឡៃវលគ្មានរវល់អីទេអីឡើយនេះខ្ញុំមិនសឹកចិត្តទេគេវាយណែនេះអាឡៃណាគេវាយគូតចាចង់ឲ្យគេសុំទោសហើយឲ្យគេសុំទោសខ្ញុំបលាមណែ
តែវាយសុំទោសអ្នកនាងគេព្រមទេហ្នឹងអត់ព្រមចាំម៉េចវាយកន្លែងណាសុំទោសកន្លែងហ្នឹងហេវាយទៅណាសុំទោសទៅដឹងម៉េចបងបងឲ្យគេសុំទោសខ្ញុំកន្លែងណាវាយមិញគេមិនវាយគូតអ្នកនាងហ្នឹងឲ្យគេវាយគូតខ្ញុំច្រើនរំពាត់ណាឲ្យគេសុំទោសគូតទៅឲ្យគេសុំទោសគូតទេហ្នឹងហើយល្អអ្នកម៉ែខ្ញុំមិនដៃវាយខ្ញុំម៉ែគេមិនដៃវាយគេណាហេតុអីក៏អូនឯងវាយគេលឺសូបឺបឺអញ្ចឹងណែនាងបែរមុខទៅឲ្យគេសុំទោសឲ្យណាត្រូវទៅសុំទោសណែនាងបើមិនសុំទោសណែនាងកាចាសុំអញ្ចឹងមានន័យថាកូនតែមួយកូនតែថៃនេះតែមួយវាយតាណាសុំទោសទៅហ្នឹងវាយតាណាសុំទោសទៅហ្នឹងចាខ្ញុំទៅទៅវាយគេឲ្យសុំទោសហ៎តែបងអ្នកនិយាយជំនួសបានទេបងអញជួយនិយាយខ្ញុំផងណាចាំថាតាមខ្ញុំបាទលុតជង្គង់លុតជង្គង់ទៀតអហីសុំទោសគេថាលុតជង្គង់អូយឲ្យលឺឡើងណាបាទបាទនេះយកដាច់ក្បាលចៅទៅកុំបែរមកយកគេសុំទោសខុសតើបែរមកសុំជិះគឺសុំទោសគូតលោកបែរមកអោកណោកអោអានោះសាពះដែរខិតទៅនំតិចទៅខិតអីគៀកសុំទោសគេគឺត្រូវគៀកនេះអានោះសាពះអត់សាពះសាពះទៀតអើលោកអើយអោគូតទៅគូតអោគូតទៅគូតខ្ញុំធ្វើខុសចំពោះគូតខ្ញុំធ្វើអើយអើបើយើងវាយគេមិនយើងមិនខុសអូត្រូវហើយខុសហើយយើងអ្នកវាយគេយើងខុសហើយអោគូតឯគូតអោគូតឯគូតខ្ញុំសុំទោសខ្ញុំសុំទោសខ្ញុំធ្វើខុសចំពោះក្តិតអេគូតតែមកឯដកដល់អាហ្នឹងទេអូស្រុកខ្ញុំនិយាយតែក្តិតអញច្រឡំគូតអោគូតឯគូតអោគូតឯគូតអញ្ចឹងលឺទីទេខ្ញុំសុំទោសខ្ញុំសុំទោសខ្ញុំធ្វើខុសចំពោះគូតខ្ញុំធ្វើខុសចំពោះគូតគូតគូតខ្ញុំបានជាធ្វើខុសហើយខ្ញុំបានជាធ្វើខុសហើយឲ្យគូតឲ្យគូតត្រាប្រណីអេឲ្យគូតត្រាប្រណីយ៉ាងម៉េចគូតគេអត់ទោសអត់លោកហើយឲ្យគូតត្រាប្រណីឲ្យខ្ញុំផងឲ្យខ្ញុំផងខ្ញុំសុំទោសខ្ញុំសុំទោសគូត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 ឲ្យខ្ញុំសុំទោសខ្ញុំសុំទោសគូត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 ឲ្យខ្ញុំសុំទោសខ្ញុំសុំទោសគូតគូតឆ្លើយមកឆ្លើយមកឆ្លើយប្រាប់មកឆ្លើយប្រាប់មកឆ្លើយមកឆ្លើយប្រាប់មកគូតឆ្លើយមកគូតហេរិញណាស់មកម៉េចហាគូតមិនគុំថាគូតអូយគូតឆ្លើយហើយឆ្លើយហើយហាឆ្លើយហ៎ឆ្លើយលឺថាម៉េចឡើងពេញមាត់តែម្ដងហើយបងអើយហើយយ៉ាងម៉េចហើយរួយណាស់ហ៎ឃើញនាងងាកមិញហូបទៅលោកោបងឯងជាប់លេងសើចជាមួយនឹងខ្ញុំណាបងងាប់មកភ្លាមអើយសំទោសគូនអីគូនឆ្លើយលើសោធីតអីគូតជាឆ្លោយបងអើយខ្ញុំមើលទៅផ្ទះវិញសុំគូតម៉ៃហាត់ដែរឆាប់នាំគេចេញពីមុខខ្ញុំភ្លាមអើយលឿនណាឆាប់ចេញពីមុខខ្ញុំឆាប់ចេញពីមុខយើងភ្លាមបងអើយទៅអញ្ចឹងណាអូខ្ញុំដែរខ្ញុំប្រាប់អ្នកម៉ែឲ្យដេញក្បាលបងអើយចោលអូយមកណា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